ទឹកចំនួននៅអេស្ប៉ាញបណ្តាលឲ្យមនុស្សស្លាប់កើនឡើងដល់ទៅ95នាក់អញ្ញាធិការក្នុងតំបន់បាននិយាយនៅថ្ងៃព្រហស្បតិ៍ទី31ខែតុលាថាយ៉ាងហោចណាស់មនុស្សចំនួន95នាក់បានស្លាប់ក្នុងគ្រោះទឹកជំនន់ដែលអាចចាត់ទុកថាបន្ទាប់ពីមានភ្លៀងធ្លាក់យ៉ាងខ្លាំងវេលុកតំបន់ភ ieck ខံកៅទីក្រុងនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័រក្រុមអ្នកអតុនយ្យមនិយាយថាភ្លៀងធ្លាក់រយៈពេល8ម៉ោង job គ្នាមានការកើនឡើងនៅផ្នែកខ្លះនៃទីក្រុង Valencia កាលពីថ្ងៃអង្គារដោយបណ្ដាលឲ្យជន់លិចផ្លូវ Highway និងដីចំការดำដុសក្រូចឆ្មាប្រហែល2ភា3នៃតម្រូវការក្នុងប្រទេស Spain និងជាអ្នកណោមចិន នាំមកលើពិភពលោកតាមក្រុមហ៊ុនធម្មពល IDE អតិថិជនប្រហែល1.5សែននាក់នៅ Valanchai มันមានអកេសនីប្រាប្រាស់ទេសេវាកម្មសង្គ្រោះបន្ទាន់នៅតែទទូចឲ្យប្រជាជនជះវាងការធ្វើដំណើរតាមដងផ្លូវនិងស្ដាប់សេចក្តីណែនាំបន្ថែមទៀតវីដេអូដែលថតដោយសេវាសង្គ្រោះបន្ទាន់បានបង្ហាញឲ្យឃើញនៅស្ពានបាក់រលំរថយន្តធន់តូចនិងរថយន្តដឹកទំនិញទម្រៀបជួគ្នានៅលើដង ភ្លើងដែលជន់លិចដោយទឹកនៅខាងក្រៅទីក្រុង Valençia ក្រម ਮੰ ត្រីនិយាយថារដ្ឋភ្លើងទៅកាន់ទីក្រុង Madrid និងទីក្រុង Barcelona ត្រូវបានលុបចោលដោយសារតែទឹកចំនួនហើយសេវាកម្មសំខាន់សំខាន់ផ្សេងទៀតត្រូវបានប៉ះនៅក្នុងតំបន់ដែលរងគ្រោះខ្លាំងរដ្ឋ ਮੰ ត្រីការពារជាតិអេស្ប៉ាញលោកស្រី Margarita រ៉ូបលីបានປັບປະព័ន្ធផ្សព្វផ្សាយក្នុងស្រុកថាយោធាមួយក្រុមដែលមានឯកទេសក្នុងការជួយសង្គ្រោះនិងចាប់ផ្ដើមប្រតិបត្តិការនៅថ្ងៃប្រហោះនេះក្នុងតំបន់ដែលរោងគ្រោះខាងបំផុតនយោបាយរដ្ឋមន្ត្រីលោកវីត្រូហ្សង់សបានសັນຍាកសាងហេដ្ឋារចនាសម្ព័ន្ធដែលរោងការបំពេញបំផ្លាញឡើងវិញវ៉ាហ្វា007ជាជំរឿវិទ្យាកសិកម្មដែលល្អបំផុតសម្រាប់លោកអ្នកវ៉ាហ្វា007ធំជាងគេល្អផ្ដាច់គេ